បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយមកជួបពុកម៉ែបងប្អូនម្ដងទៀតហើយលើកនេះចង់នាំពុកម៉ែបងប្អូនទៅជួបកសិករយើងនៅខាងតំបន់ភូមិចំបក់មាសម្ដងគឺខាងផ្លូវតាមផ្លូវជាតិលេខ 6A ពុកម៉ែបងប្អូនយើងជិះពីភ្នំពេញទៅដូចជាមិនឆ្ងាយទេពីស្ពានជ្រោយចង្វាយើងហ្នឹងហើយទៅហ្នឹងដល់ស្ពានលេខ 10គឺដល់ហើយពុកម៉ែបងប្អូនហើយនៅខាងហ្នឹងកសិករយើងហ្នឹងគាត់ដាំបន្លែច្រើនប្រភេទហើយបន្លែបោះកសិករយើងនៅខាងហ្នឹងគឺលឺសូត្រថាមានតម្រូវការទីផ្សារខ្ពស់ផងពុកម៉ែបងប្អូនអញ្ចឹងយើងចង់ទៅមើលទាំងអស់គ្នាថាតើកសិករយើងនៅទីនោះគាត់ប្រើជីប្រភេទណាហើយគាត់ប្រមូលផលយ៉ាងម៉េចហើយក្នុងការដាំហ្នឹងតើគាត់មានផលលំបាកខ្លះតោះយើងទៅមើលទាំងអស់គ្នាណាពុកម៉ែបងប្អូនអូខេបាទវាសួរពុកម៉ែបងប្អូនហ្នឹងហើយលើកនេះយើងមកបន្តទៀតហើយចាក់តោមួយនឹងកិច្ចការងារកសកម្មផងយើងគឺលើកនេះយើងមកទៅខាងតំបន់ផ្លូវ 6A ของស្ពានលេខ 10 ពុកម៉ែបងប្អូននៅតំបន់ខាងនេះដាំបន្លែច្រើនពុកម៉ែបងប្អូនអើយបន្លែល្អអានេះតែគុំទៅបងវាសួរបាទបងវាសួរបងគាត់ម្ចាស់ចការនៅខាងតំបន់ខាងភូមិអីគេបងភូមិចំបក់មាសអញ្ចឹងនៅខាងភូមិចំបក់មាសពុកម៉ែបងប្អូនដាំបន្លែច្រើនមែនទែនគឺបន្លែខាងកសិករយើងណាពុកម៉ែបងប្អូនគឺយើងចង់និយាយថាសប្តាហ៍នេះបន្លែកសិករខ្មែរយើងគឺល្អច្រើនហើយកសិករខ្មែរយើងគាត់ប្រឹងប្រែងធ្វើកសិផលមកគឺល្អមិនចាញ់បរទេសហ្មងនេះអញ្ចឹងយើងមើលនេះសិតតែដំណាំគាត់ទាំងអស់ពុកម៉ែបងប្អូនឃើញស្រាប់ហើយឥឡូវនេះគាត់ចាប់ដើមរៀបចំដាំទៀតហើយប៉ុន្តែខ្ញុំមកលើកនេះហ្នឹងគឺមកមើលរបៀបនៃការដាំរបស់បងប្អូនកសិករយើងថាតើគាត់ដាំដំណាំហ្នឹងរបៀបម៉េចហើយគាត់ប្រើជីអីគេខ្លះអញ្ចឹងអាដីនេះគឺយើងចាប់ដើមធ្វើដាំឡើងវិញបងណាតើយើងកាប់ហើយបានយើងក្រាបបានទៅវាប៉ុន្តែក្រាបបានជាទូទៅបងប្រើជីសរីរាង្គក៏ប្រើជីគីមីដែរបងចាសរីរាង្គមានជីគោបាទយើងប្រើលាយលីមុខគោខ្លះទៅយើងប្រើគីមីខ្លះដើម្បីជួយមិនអញ្ចឹងទេបានជាមួយវាហ្នឹងហើយយើងបាទអញ្ចឹងមានន័យថាយើងប្រើលាយនេះទៅគីមីខ្លះយើងប្រើសរីរាង្គខ្លះដើម្បីធ្វើម៉េចឲ្យវាជួយឲ្យបានផលល្អបាទអញ្ចឹងតិចទៀតហ្នឹងបងចាប់ដើមប្រើសរីរាង្គសិតហើយបន្លែរបស់យើងមិនអញ្ចឹងត្រូវទេបងហ្នឹងមានន័យថាតិចទៀតហ្នឹងបងប្អូនកសិករយើងហ្នឹងគាត់ចាប់ដើមយល់ដឹងពីជីសរីរាង្គហើយបានន័យថាជីធម្មជាតិយើងកន្លងមកដោយសារយើងអត់ដែលបានជួបផលិតផលធ្វើចេញពីសរីរាង្គសត្វមិនអញ្ចឹងបងធ្វើចេញពីធម្មជាតិសត្វអញ្ចឹងមិនយើងដោយសារយើងទីផ្សារយើងសម្បូរទៅនាំចូលគីមីអញ្ចឹងទៅយើងអត់មានជំរឿនយើងប្រើគីមីខ្លះមិនអញ្ចឹងបាទអញ្ចឹងអត់អីទេតិចទៀតហ្នឹងខាងពួកខ្ញុំហ្នឹងមានជីសរីរាង្គសម្រាប់ជួយដល់បងក្នុងការដាំដំណាំធ្វើម៉េចឲ្យបន្លែជួយតាំងពីកាយសម្រួលដីរបស់បងហ្នឹងឲ្យល្អជាងមុនហើយធ្វើឲ្យដំណាំរបស់បងហ្នឹងវាសុខភាពវាចេញមកពីធម្មជាតិទាំងអស់ណាបាទអញ្ចឹងដំណាំខាងនោះបងដាំហើយកំពុងតែចាប់ដើមដាំប៉ុន្តែបញ្ហាចង់សួរបទពិសោធន៍បងចេះតាក់ទងមួយនឹងបងប្រើគីមីរដងតែថាមានបញ្ហាវាខ្លះចង់ទៅមើលដំណាំរបស់បងដែលមានបញ្ហាដែលធ្លាប់ប្រើគីមីរដងមកណាហ្នឹងអញ្ចឹងទៅឡើងលុបមកណាមកក្តៅពេកនេះសិតដំណាំដាំអានេះធ្វើដំណាំទៀតពីសពីសហើយចង់បងថាដំណាំពីនេះផលប៉ះពាល់ខ្លាំងចឹងណាដល់ទៅលើដំណាំអត់ខូចដីវារូលទៅជាខ្លោចរូលអញ្ចឹងផងណាដំណាំប្រភេទណាដែលវាប៉ះពាល់ដីឲ្យរូលណាមួយណាដែរបងអាចជួយថាគុំមុខសឹងតែគុំមុខទាំងអស់ហ៎អញ្ចឹងដូចនេះវាសិតតែវាប៉ះពាល់ដល់ដីដីមានជំងឺបាទគឺដូចអាកណីក្នុងនោះហ្នឹងបងដូចឆេះមកខ្លាំងមកហើយគីមីដែរហ្នឹងបាទដល់ពេលអញ្ចឹងទៅវាធ្វើឲ្យប៉ះពាល់ដីបាទហ្នឹងហើយពុកម៉ែបងប្អូនឃើញអ្វីที่ខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនហ្នឹងមានន័យថាកាលណាយើងព្យាយាមប្រើជីគីមី
vì bán phao này tập bốn này tập về du tới vì thừa bạc qua tăng thì đây tới không và thừa khối đây cái đằng đây thì về bạc qua đời cái mê rốt tới mê rốt không đây thấy Thật Nam bao dưỡng có vui tới cái lên ăn phao lỏ đây thấy không thôi trời bà cạnh phao nó bị thôi chờ nhưng môn này chắc là nó đi cạn này nó chia một xét con này thôi không tới một chiếc máy một máy khôngนี่หลักพอในการทีมนี้ของมันเป็นคืนแต่น้ำvì check cloud chứ không mang phone vì ở đó đôi cao dưới những năm từ bốn này địa bàn từ bốnคือgì liệu của mang phoneคือgì vì check cloud ở lên những từ thấy ở lên cao này nó chỉ bắn hai để dương ở xa chụpทีมcủa mang phone chân bàn ở đây được nhung trong còn hai của mang phoneนี้คือซีเยี่ยมthường mất dương trong lấy những cái phone này trôi sập sai lật thao máy chi sẽ riêng chẳng hai đứa bằng nhom thử để phân phanh sắp sái để sang trong cái vùng mai ôn nắng nghiệm mà pra lật hoa máy thấy pra chi sẽ riêng mai dừng đại thôi tranh phí thom một chiếc bà tranh phí liềm bộ sạt tranh phí chi cam bà tranh phí ở chi sẽ riêng với vùng mai ôn ai đọc sai bằng hàng ban mà luôn đôi khi cai sủng cố đầy bà ai để đi cạn đấy trên những vì ai chui cai sủng cố ban đang vẫn là bàn làng Vinh thấy đi chuốiคือơiแต่น้ำพวกมันโอ้นึกยินกากายปลายจึงมุนบ่าฉันนี่สัตว์ได้เจอแต่น้ำได้ยมจงมือสถานที่จะได้มากัดก้อพวกมันโผล่บ่าแต่เลยยังไงแต่มือแต่น้ำคลักเดียดโอ้นี่cái choi hay có việc làm cái choi rồi có nẹt lát cái space chân kia có tái phải chỉ nhom ai tam thì xa cùng mang con hai cái này khơi cái nằm có cọt đam bà bây giờ mới cao luôn lo hiện lo đây đây xa cọt chi chi mi còn tái nhưng mà tao mang này cọt xa mình chi sẽ để đi này lấyปัจจุบันนี้ยังคงแต่ชีวิตดาวตรงไม้บางคนการสปอร์ตมันอยู่นั้นปลามานี่มาปลาที่เสรียงนะไปช่วยความโปรเป็นพาวสมัยเพราะให้ช่วยไอ้ปลาให้แต่ก็ดำนั่นคือเล่นสาธิตที่มีต่อเทียนปลาบางคนมาเปิดต่อเทียนนี่เป็นงานคอร์สตลอดนะยังmớiเคยรอเหมือนเดิมเคยรอก็แต่สัตว์แต่เกิดกินดีหรอมาโอนchi kim đi nữa anh đi có thể phi bằng cái tí học tí 6